ជាកូនអ្នកស្រែចំការបងប្អូនពេលខ្លះយើងមិនចាំបាច់ទៅផ្សារទិញម្ហូបក៏យើងមានម្ហូបស្លដែរខ្វះអីតំណាំនៅចិត្តផ្ទះយើងមកកណូចាំមានដូចជាបន្លែខៀវមានជាផ្លែដំណងមានជាស្លឹកបាសមានជាផ្ទៃយើងផ្សាយផ្សំគ្នាតិចតួចទៅអាថៃឆ្អើនៅសល់ហ្នឹងបងប្អូនហើយយើងយកមករៀបចំដាក់ស្លទៅគឺថាបានមកពេលដែរហើយជាមួយនឹងគល់ស្លឹកគ្រៃនៅគៀនផ្ទះយើងស្រេចនៅគៀនពីងអីហ្នឹងគឺដាក់មកអែមខ្លាំងហ្មងបងប្អូនទម្លាប់របស់អ្នកផ្ទះខ្ញុំអញ្ចឹងគឺរាល់ថ្ងៃយើងបែបធម្មជាតិតែម្ដងបងប្អូនយើងស្លម្ហូបនៅក្នុងផ្ទះនៅក្នុងស្រុកនៅក្នុងភូមិដែលយើងដាំហ្នឹងគឺថាធម្មជាតិអត់មានជាតិគីមីមកពីណាទេហើយបើនិយាយពីរឿងគ្រឿងទេសវិញបងប្អូនអ្នកខ្លះណាគេប្រើតែស្ករសឯងតែសម្រាប់អ្នកផ្ទះខ្ញុំអត់ទេដោយសារតែយើងនៅខាងកំពង់ឆ្នាំងសម្រាប់ស្ករគឺអត់ពិបាករកទេបងប្អូនហើយមិនដែលទៅស្លុកជាមួយនឹងស្ករសស្ករគីមីអីទេសម្រាប់គ្រួសារខ្ញុំគឺប្រើតែស្ករត្នោតទេស្ករត្នោតគឺជាស្ករដែលតំណាងខ្មែរយើងសុទ្ធ 100% តំណាងខេត្តកំពង់ឆ្នាំងគឺធ្វើដោយដៃផ្ទាល់ពិតដល់ពេលអញ្ចឹងទៅយើងហូបទៅគឺយើងអត់មានបារម្ភតាក់ទងទៅនឹងជាតិគីមីអីទេប្រាប់ជូនបងប្អូនយើងមួយទៀតបើសិនជាត្រូវការទិញស្ករត្នោតអីកុំភ្លេចស្ករត្នោតចៅជ័យកំពុងតែចាំបងប្អូនយើងនេះគឺជាស្ករត្នោតខ្មែរសុទ្ធពិត 100% គឺធ្វើឡើងដោយស្នាដៃកូនខ្មែរតែម្ដងបងប្អូនអត់មានជាតិគីមីអីទេបើសិនជាចង់ទិញអាចឆាតចូលក្នុង page របស់ខ្ញុំបានអរគុណបាយបាយ